ទស្សនិកជនជាទីមេត្រីអ្នកនាំពាក្យមន្ត្រីបញ្ជាការបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃប្រហស្សប្តាហ៍នេះថាសហរដ្ឋអាមេរិកនិងបញ្ជូនយន្តហោះដើម្បីជួយប្រទេសឥណ្ឌូនេស៊ីក្នុងការស្វែងរកនាវាដែលកំពុងបាត់ខ្លួនជាមួយនាវិក